รุมเพิ่มรุมเพิ่มปีตะดาโคป้าช่องผลัดปีตะดาโคสดมวยร้อยพีร้อยสตรีลูกตรีมันเนี่ยบ่ากาปินซันมันเนี่ยนึกอะไรจะนุกกอบสลายบ่าในทางกอบสลายบ่ากอดต้มมาวิลูกลูกตรีบ่าเมียนตังปีใส่คอบ่าบ่าเชียนให้ลุยมาจำนวนเดียดมาร้อยดอลลาร์บ่าตู้ซับให้ซ้อมมาโตซ้อมไอ้เนี่ยบ่าดังให้เกย์ไฮทาจุงกาประตูกอดกอดทาบานกอดได้เมียนออดได้เคยจังปัญญาเรื่องนึงอะบทตามย้ำดังหายเจ็ดดับพรำชนะมุนบ่าขยมกดทรวจชูบได้บ่าทรวจชูบเรื่องนึงมีในท่าเนี่ยจัดคางบ่าดอกโดขี้เกย์ทรวจมาดอกโดขยมได้กาบีแบบนับชนะมุนเคยใส่กอขยมทอมปัญญาดอกโดไม่เกิดบ่าดักสนอนึกนองไปกัดจังสีพอยจังสีพอยสีบานเด้บ่าบ่าสีเตยลูกจีมีลูกนาดไอ้อาจะเตยสีพอยอยู่สีเขียวไปเนื้อสีบานเด้สีกระตงกระตงบานปัญหาไปแต่กาปิ่นสันไม่โดยบานจะมีจังอมสตรีจำหน้ามันเนี้ยก่อนลุ่ยตรีเด้เอ๊ะมันจำหน้าไอ้บานเด้เมย์บ่าบ่าบ่าท่านเมย์เนี่ยบองจ้ะบ่าท่านจะบองหรือจ้ะบ่าไอ้ก่อนมาปีแค่กระปงสปื้นบ่าบ่าก็ดักนี่บ้างก็ดักไตรลุยไอ้มาเคยเนี่ยเดบองเอ้ยเดบองจังไฮแค่อะไรตีพอดเคยย้อนเมื่อเนื้อสนอมากระจอบมองบองโอ้เนี่ยเคยเมื่อก็เทือกไอ้ที่เขาเทือกจิกุ๊ดเจ้บ้างมูดด้วยกรอบคลีบ้างขอบกองขอบไอ้โอ้จังมาทางสนอเอาไว้ได้บ้างตามแบบพบได้Facebook บาแกนไอชมัวยายซอนบานจะเซยังโดยเชท่ากอดจันบอกกิมินเนี่ยนะสกอร์กอดออดเฮ้ยสกอร์เนี่ยเลยเบอร์มอสบานนะทางตู้ออนไลน์ไซจังบางจำนะสกอร์อะไรจังออนไซนั่งจังช่วยกอดดำไปสำราหรืออย่างไรปัจจัยเรื่องนี้โดยที่ชมส้มจมีบอลพนซาที่นะจนท่ากมเอาจันบอกกิกมเอาลบลุนบ่าយើងរបស់យើងដឹងរបស់យើងមកយើងកុំចង់ថាដោះដូរអានេះដោះដូរនោះគឺកក់ពួកហ្នឹងវាអញ្ចឹងវាប៉ាកែណាប៉ាកែតលាក់នុយប៉ាកែតលាក់យងបាទខ្ញុំសែនរន្ធត់ដែលមើលបងគាត់យំបងឥឡូវបាទអូខេយកឲ្យសុំអ្នកបច្ចេកអូមានវីដេអូបាទមានវីដេអូដែលបងអូនស្រីម្នាក់គាត់ថតបងស្រីនឹងគឺគាត់ថតគាត់ស៊ូគាត់នោមនឹងទៅគឺថាគាត់ចូលរួមអាណិតណាអ្នកថតនឹងគាត់អាណិតបងស្រីនឹងមែនទែនហើយប្រហែលជាជួយឲ្យថវិកាតិចតួចផងដល់គាត់បាទបាទបាទសហុយធ្វើអីត្រឡប់ទៅផ្ទះនឹងរកបងប្អូនគាត់មកទទួលណាបាទសុំជួយវិញអស់លេខអត់មានលេខទូរស័ព្ទសុំបីតែប្តីនៅណារស់នៅណាហ្នឹងគេហៅត្រូវឆ្នាំណាលោកគេអូចឹងត្រូវឆ្នាំទៀតត្រូវហើយបានអាចជួយមិនលាក់យងទេអ្នកតែប៉ុណ្្នឹងឯងអ្នកកលាក់យងនឹងគឺងើខ្លះដែរបាទអឺចឹងយើងខ្ញុំប្រាប់ថាបើនៅផ្សារផ្ទះស្មានៅផ្សារដំកោបាទផ្សារផ្ទះស្មាផ្ទះស្មាដើរតាមវាមកតាមហោទៅដោះមកអត់មានដួយណាទៅដោះយកមកវាស្ងាត់ស្ងាត់អស់លីងទៅមកដោះឲ្យលីងទៅមកហើយវាបំភាន់ហ្នឹងពុបពុបទៅអស់លីងហើយនៅក្នុងផ្សាររហើយណាតន់អញ្ចឹងបើបងប្អូនអាញាធោទាំងអស់បើចាប់បានជន់នឹងដាក់គុកមួយជីវិតខ្ញុំគ្រប់ត្របាទឥឡូវសូមថាការីចាក់វីដេអូឲ្យនឹងស្រង់មើលបាទមានវីដេអូឲ្យមានសម្លេងផងបាទសូមជួយ5ដុល្លារហើយឥឡូវខ្ញុំចង់និយាយថាចាក់យើងមើលមិនឃើញមាសនេះចង់និយាយយើងមើលវិលៀនវាស្មិនណែវាតែកានឲ្យមើលទៅដូចតែកោហ្នឹងណាវាលីឲ្យយើងមើលទៀតហ៎ក្តាស់បត់អីនោះឥឡូវនិយាយម្ដងទៀតខ្ញុំថតបរោះឥឡូវបាត់ឲ្យគេខ្លះជាណាមក2ជីកុំហ្នឹងហើយហ្នឹងហើយអូយតែកោមកទៅវិញជាងក្រាំងហ៊ុនឲ្យលុយ100នឹងនៅតែញ៉ាំឲ្យខ្ញុំ3តោអឺសោម៉ូតូឲ្យជីវិតម៉ូតូឥឡូវមើលដឹងមើលមិនគេឆ្នាំស្អីគេមើលមិនឲ្យគាត់ឃើញថាមាសនេះថាមាសនេះហ្នឹងហើយបងប្អូនអានេះល្បិចដល់ឆ្នាំមុនអានេះល្បិចខ្លាំងហ่ะគាត់ចាត់បោកឥឡូវអង្គុយសិនណាបងបងអង្គុយសិនអង្គុយសិនអារម្មណ៍មិនស្រួលអង្គុយមើលអង្គុយហើយមានស្គាល់លេខអ្នកទេអត់ខ្ញុំចុចទៅឲ្យខ្ញុំនឹងអស់ដែរ
បើចឹងទួសាប់ចឹងអីអីទៅនឹងទៅថាហើយឥឡូវបងអីលក់ត្រីនៅណាឥឡូវខ្ញុំសួរហើយផាន់ភៀមមនុស្សស្រីដែលយកហ្នឹងស្អីរូបរាងមិនខ្មិចឲ្យផ្កាំងហ្នឹងហើយតើបាយមានមួយទៀតហោខ្មៅហើយពូថងពូថងវាថងពូហើយពាក់ឲ្យក្រោយថងទៀតហើយវាមានកាក់មួយហ្នឹងហ្នឹងហ្នឹងហើយមានតោនោះហើយជាមានតោនោះឲ្យខ្ញុំកាន់របស់ហើយហើយបងឯងដែរមើលសារព័ត៌មានឬមួយបងឯងដែរមើលគេល្បីថារឿងដាក់ឆ្នាំបងឯងដែរលឺគេនិយាយអត់និយាយយូរហើយបងឯងនៅចាញ់មកគេទៀតសំបីបងឯងមកហ្នឹងក៏ខ្ញុំខ្លាចបងឯងដែរណាបងឯងឲ្យខ្ញុំជូនទៅហ្នឹងក៏ខ្ញុំខ្លាចបងឯងដែរយល់ទេខ្ញុំចង់បានណាឃើញទេអានេះខ្ញុំមិនដឹងថាជាតិឆ្នាំអីដែរពោះអារម្មណ៍បងឯងទេតែចង់ជូនការខ្លាចលើឆ្នាំនេះមើលហើយឯងកាត់ទៅនឹងព្រឺរោមនេះវាមិនអាចបានមកដោយស្រួលទេយល់អត់ហើយណាមានណាជួយកើតឥឡូវមានណាជួយកើតសំខាន់មកឲ្យស្គាល់លេខអ្នកទេអត់ខ្ញុំចុចទៅឲ្យចាំលេខចាំឥឡូវស្គាល់ផ្លូវទៅទៀតអត់ខ្ញុំមិនដឹងថាខ្ញុំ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 ដឹងយល់ហើយយល់ហើយបើគាត់មានគាត់ដែរយល់បើគាត់មែនហ្នឹងគេស្គាល់គាត់ទៅពីលីអាចទៅលង្កៅដៃចាប់ទៅលង្កើព្រមទៅឡាំបាទប្រិមិត្តបានស្ដាប់ឮហើយស្ត្រីម្នាក់គាត់ស្រែកទ្រហោយំបាទដោយសារគាត់អស់អីពីខ្លួនហើយមានទាំងម៉ូតូគាត់ទៅលក់ត្រីបានប្រហែលជា100ដុល្លារយកទាំងម៉ូតូយកទាំងជៀនយកទាំងខ្សែកបាទហេតុអីមកឲ្យគាត់ជិះម៉ូតូដប់ឬក៏យកតែមាសយកអីឲ្យគាត់ម៉ូតូឲ្យគាត់ជិះទៅផ្ទះទៅលោកចៅហើយមិនមែនលោកទេមានស្រីទេចៅបាទពោពោះទៀតមានតែម្នាក់ទេគឺមានក្រុមគេមានក្រុម2 3អ្នកឯណោះដែលពោពោះទៀតបាទមានហើយអាអ្នកនៅក្នុងពោះនឹងហើយសោះកើតមកវាចាប់ដើមចោលទៀតអាព្រោះតែមានប្រមាថកូននៅក្នុងផ្ទៃទេសូមឲ្យចេញមកឲ្យមានអនាគតល្អជាជាងឪពុកម្ដាយចុះបាទបាទមានមានបានស្ដាប់កំ plaign ហ្នឹងកើតមកបាត់ឈៀនមកថាឪពុកម្ដាយកោចោលកាយសាហាវប៉ុណ្ណាក៏ដោយសូមឲ្យកូនស្រីក៏ដោយប្រុសក៏ដោយកើតមកដល់កន្លងធរសូមឲ្យប្រព្រឹត្តនៅអំពើទុច្ចរិតអំពើអសុចរិតអំពើល្អបាទសាងអំពើល្អទៅចុះបាទបាទហ្នឹងហើយអញ្ចឹងបើគេថាមនុស្សបោកប្រាស់ភូតកុហកគឺមានគ្រប់កន្លែងបាទបាទលួចអាចោអាផ្លន់អាឆក់អីនេះក៏មានគ្រប់កន្លែងអញ្ចឹងបងប្អូនយើងប្រយ័ត្នបោកវិញក៏មានបាទក៏មានចិត្តលោភចិត្តលួនបាទចិត្តលោភចិត្តលួនចង់មានចង់បានឬមិនហ៊ោះហែតនឿណាគ្មានការគិតការពិចារណានឹងចាញ់បោកគេអញ្ចឹងណែសំណបាទមកកាចប់គេថាមាសតងួនប្រមាណបាទប្រមាណតលឹងហ្នឹងហ្នឹងដូរគាត់ទៅគាត់ថាគេរើសបានណាគេថាគេរើសបានអញ្ចឹងកុំឲ្យម្ចាស់គេតន់ព្រោះអីវាធ្វើឲ្យមីងហ្នឹងឃើញថាវារើសបានដូចជារើសបានហ្នឹងថាខ្លាចគេម្ចាស់គេតន់អញ្ចឹងចែកគ្នាទៅមីងឯងមានអីនឹងខ្លួនដោះឲ្យខ្ញុំមកដោះដូរគ្នាទៅមីងឯងយកមាសទាំងអស់ហ្នឹងទៅនេះមាសអីបាទហើយគាត់មើលទៅឃើញមាសតែហ្មងអញ្ចឹងបានន័យថាដូចជាមានការប្រើនៅឆ្នាំសណ្ដំឬក៏យ៉ាងម៉េចបាទឥឡូវជាក់ស្ដែងយើងមើលទៅឃើញថាដូចក្របកង់ហ្នឹងក្របកង់បាទមានបេតពណ៌ដូចមាសផងបាទសស្លែតហ្នឹងបាទនេះអញ្ចឹងបានន័យថាគេមានវិធីបោកប្រាស់គេនឹងលះលហួនណាហើយមានគ្នាពីរវិញឯណោះគេដោះដៃគ្នាណាប្រហែលជាមានមាសបង្ហាញគាត់មែនអាចជាមាសឬក៏ផ្លាទីនឬក៏របៀបចលក់ណាចលក់ដាក់ថងអីចឹងទៅបង្ហាញគាត់ទៅដល់ពេលហុចអានេះផ្សេងអញ្ចឹងណាហុចអានេះអញ្ចឹងទៅណាពពួកគាត់ពងវែងគាត់ដាក់ខ្ញុំកប៉ៅភ្លាមទាំងទៅហ្នឹងមិនគាត់លះលះហានថារបស់រើសបានណាគាត់ចាស់គេតន់អញ្ចឹងអានឹងវិធីសាស្ត្រវិធីសាស្ត្រអញ្ចឹងបាទអូខេឥឡូវនៅចូលរួមសោកស្ដាយបងស្រីដែលលក់ត្រីមកពីខេត្តកំពង់ស្ពឺ